ជាសូមបងប្អូនអរគុណថ្ងៃនេះសូមកែតម្រូវតិចសម្រាប់ខ្ញុំបាននិយាយអំពីការចុះឈ្មោះប្រឡងសៅក្នុងប្រូក្រាមវគ្គក្រសួងតាមកតាគឺចាប់ដើមចុះថ្ងៃទី9ហ្នឹងតារាងចាស់ឥឡូវគឺចេញតារាងថ្មីគឺលើកថ្ងៃគឺគេដូរពីថ្ងៃទី9មកថ្ងៃទី16វិញតោះនេះអញ្ចឹងសម្រាប់បងប្អូនដែលចង់ចុះឈ្មោះប្រឡងសៅក្នុងប្រូក្រាមតាមកតាហ្នឹងអាចចុះឈ្មោះនៅថ្ងៃទី16ខែ7នៅថ្ងៃទី20ខែ7ហើយចំពោះថ្ងៃប្រឡងគឺថ្ងៃទី3ខែ8តដែលទេគឺគាត់តដូរថ្ងៃចុះឈ្មោះអញ្ចឹងសម្រាប់ប្អូនដែលត្រៀមចុះឈ្មោះស្អែកហ្នឹងអាចលើកថ្ងៃ16បានតើនេះអាចជាស្អែកបានទៅទីធំមុនអញ្ចឹងនេះគឺសូមគេដាក់តារាងថ្មីគឺដូរថ្ងៃហើយចំពោះប្រឡងលើកទី7គឺចុះឈ្មោះថ្ងៃទី1ខែ10រហូតដល់ថ្ងៃទី5ខែ10អាហ្នឹងសម្រាប់ប្អូនដែលចង់ប្រឡងលើកទី7នៅខែ10ហើយថ្ងៃចុះឈ្មោះថ្ងៃ1ប៉ុន្តែថ្ងៃប្រឡងគឺថ្ងៃ19ខែ10អញ្ចឹងណាហើយចុះឈ្មោះលើកទី8គឺនៅថ្ងៃទី12ខែ11រហូតដល់ថ្ងៃទី16ខែ11ហើយប្រឡងគឺថ្ងៃ30ខែ11អញ្ចឹងបងប្អូនអាចមើលតាមនៅខាងសានដៃរបស់ខ្ញុំហើយបងប្អូនអាចកត់ទុកដើម្បីត្រៀមចុះឈ្មោះរបស់អ្នកហើយលទ្ធផលគឺនៅខាងក្រោយតាំងពីនៅក្រោយខែ8ចេញថ្ងៃ16ខែ11ចេញថ្ងៃខែ10ចេញថ្ងៃ1ខែ11ហើយប្រឡងខែ11ថ្ងៃ30ចេញថ្ងៃ13អញ្ចឹង13ថ្ងៃក្រោយនេះការប្រឡងអានោះចេញលទ្ធផលតោះដល់នេះហើយចំពោះការប្រឡង topic នៅតារាងនៅតតែគេតអាប់ដេតទេអញ្ចឹងសង្កត់ដល់បងប្អូនអាចមើលវីដេអូមុនហើយចុះឈ្មោះប្រឡងតោះនេះសម្រាប់បងប្អូនដែលតើការឲ្យខ្ញុំចុះឈ្មោះជូនបងផ្ញើ ID លេខកូដក្នុង website ក្រសួងហើយទីតាំងប្រឡងខ្ញុំនឹងទទួលចុះឈ្មោះជូនតែខ្ញុំគិតសេវាទី1ទី2ខ្ញុំអត់ទាន 100% តែចូលបានគាត់ថា feature ខ្ញុំចូលបានទាំងអស់ដោយសារតែខ្ញុំព្យាយាមតាមដានរហូតចុះរហូតដល់ថ្ងៃចុងបញ្ចប់ចុះជូនណាខ្ញុំ feature ខ្ញុំចូលបានតែបើឲ្យទាន 100% អាហ្នឹងគឺខ្ញុំអត់ទាន់ជូននេះបងតោះនេះប៉ុន្តែ feature ចូលបានអញ្ចឹងថ្ងៃចុះបានខ្ញុំគិតសេវាហើយសេវាខាងសួងបងប្អូនត្រូវបងដល់ខ្លួនឯងពេលខ្ញុំចុះឈ្មោះរួចខ្ញុំផ្ញើសេវាអភិជនលេខកងសួងឲ្យបងបងផ្ញើទៅខាងសួងទៅគឺរួចហើយហើយមួយទៀតសម្រាប់បងប្អូនទីម្ដងសាដែរខ្ញុំណែនាំសុភ័យនេះដែលខាងខ្ញុំមានបុយលអំពីសង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយក្រេហើយយើងមានវិញ្ញាសាឲ្យបងប្អូនរៀនធ្វើវិញ្ញាសាសាចំចំខាងបងប្អូនរៀនធ្វើវិញ្ញាសាគ្រីសិនបន្ទាប់មកយើងផ្ទៀងចំណុចថាយើងធ្វើត្រូវបានប្រមាណខុសប្រមាណបន្ទាប់មកយើងរៀនវិញ្ញាសាសម្ភាសថាតើពេលសម្ភាសគេសួរសំណួរអីខ្លះគេអានលេខណាខ្លះអញ្ចឹងបងប្អូនរៀនធ្វើហើយយើងងាយស្រួលក្នុងការប្រឡងបើបងប្អូនទៅប្រឡងដែលអត់យល់អីសោះពីពិបាកអញ្ចឹងណាតែបងប្អូនបានត្រៀមហើយវិញ្ញាសាក្នុងការបងប្អូនប្រឡងចប់ហើយសិភើ30000ទៀតអញ្ចឹងបងប្អូនតែញយកទៅសិក្សាហើយទៅប្រឡងគឺថាបងប្អូនចំណេញច្រើនអញ្ចឹងណាហើយបងប្អូនថារៀនវិញ្ញាសាហើយបងប្អូនខ្សោយពាក្យនៅវិជ្ជាកអញ្ចឹងបងប្អូនអាចយកសិភើនេះបានសិភើពាក្យនៅវិជ្ជាកគ្រប់កម្រិតដែលថាខ្ញុំបញ្យល់ជាភាសាខ្មែរដូចគ្នាអញ្ចឹងមានវិជ្ជាកអពីកម្រិត1ដល់កម្រិត6សម្រាប់វិជ្ជាកសំខាន់សំខាន់យើងបញ្យល់ជាភាសាខ្មែរនៅក្រោមអមនៅសន្តិរឧទាហរណ៍អញ្ចឹងវាប្រើប្រាស់ប្រចាំថ្ងៃផងរៀនឲ្យប្រឡងដូចវិសាផងហើយក៏មានពាក្យដែរខ្ញុំដកស្រង់ពីសភៅ6ក្បាលនេះវាសាវិញទាំងសភៅចាស់សភៅថ្មីយើងដាក់តាមលំដាប់ដើម្បីបងឲ្យសិក្សាបានគ្រប់ពីទីនេះហើយអញ្ចឹងបងប្អូនដែលត្រូវការសភៅ2ក្បាលនេះអាចឆានក្នុងខាត់ page ខ្ញុំនឹងចំជួនហើយខ្ញុំក៏មានចុះតម្លៃជួនផងដែរបើសិនជាបងប្អូនទិញទាំង2ហ្នឹងណាហើយមួយទៀតបងប្អូនដែលខ្សោយការនិយាយប្រាប់ប្រចាំថ្ងៃខ្សោយមេរៀនអាចរៀនវាសាប់ក្នុងប្រូឡានតាមសភើក្រសួងបានដែលខ្ញុំមានបុយលពីកម្រិត1ដល់កម្រិត4តាមសភើក្រសួងកម្រិត5យើងរៀនមេរៀនសង្គមករេនិងវិញ្ញាសាប្រឡងដូវីសាហើយវគ្គ topic ខ្ញុំក៏មានផងដែរសម្រាប់បងប្អូនដែលចង់ប្រឡង topic តាមកុំព្យូទ័រឬតាមបណ្ដាយើងរៀនតាមសភើ topic នេះចំណុចសំខាន់ដែលត្រូវការវាសិក្សាទាំងអស់ហ្នឹងអាចឆានមកកាន់ page ខ្ញុំរៀបចំជូនយើងរៀនហើយយើងទៅប្រឡងបានទាំងការប្រាប់ប្រចាំថ្ងៃបានតលត់ផលតលត់នេះអូខេអញ្ចឹងមានប៉ុណ្ណឹងហើយវីដេអូនេះហើយជម្រាបលាវីដេអូក៏ទៀតអរគុណជម្រាបលា